ទស្សនិកជនមន្ត្រីជំនាញបានអះអាងថាប្រព័ន្ធ ដើម្បីស្របទៅនឹងនានាការសកលនៅឆ្នាំ2020នេះ UNDP ប្រចាំកម្ពុជាបានជួយគាំទ្រផ្នែកបច្ចេកទេសក្នុងការធ្វើបច្ចុប្បន្នប្រព័ន្ធ Camdi ដើម្បីមានលទ្ធភាពធ្វើការកំណត់ត្រាធ្វើការកត់ត្រាទិន្នន័យដែលមានភាពកាន់តែទូលំទូលាយក្នុងការវិភាគធ្វើផែនការត្រៀមបម្រុងសម្រាប់ការឆ្លើយតបនិងស្កាស្ដារឡើងវិញពិសេសគឺអាចគណនាសូចនាករតាមដានការរីចម្រើននៃការកាត់បន្ថយផលប៉ះពាល់ខូចខាតដោយក្រុមហ៊ុនត្រី ឯកឧត្តមបានបន្តទៀតថាប្រព័ន្ធគ្រប់គ្រងទិន្នន័យ Camdi មានសារៈសំខាន់ណាស់សម្រាប់កាត់ត្រាទិន្នន័យការខូចខាតដោយសារតែក្រុមហ៊ុនត្រៃដើម្បីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយរៀបចំផែនការទុកជាមុនទៅពេលមានគ្រោះមហន្តរាយគោលបំណងសុខាសាលានៅថ្ងៃនេះគឺយើងផ្ដោតទៅរឿងការងារ Camdi ប្រព័ន្ធ Camdi ដូចយើងបានដឹងហើយថាជាប្រព័ន្ធមួយដែលមានសារៈសំខាន់បំផុត ហើយប្រព័ន្ធនេះគឺមានការប្រើប្រាស់ទៅលើប្រទេសជាច្រើនហើយខេមឌីនេះគឺយើងជាប្រព័ន្ធមួយដែលមានសារៈសំខាន់ត្រង់ថាកត់ត្រាទិន្នន័យនៃការខូចខាតរយៈកាលកន្លងមកលើការងារគ្រោះមហន្តរាយហើយយើងហើយខេមឌីនេះក៏បន្តនៃការងារសម្រាប់នៃការកត់ត្រាពីកន្លែងណាដែលងាយរងគ្រោះគ្រប់បែបយ៉ាងដែលធ្វើឲ្យយើងងាយស្រួលក្នុងការគ្រប់គ្រងនិងធ្វើផែនការហើយងាយស្រួលដែលយើង រៀបចំនឹងការកាត់បន្ថយនៅហានិភ័យនៃគ្រោះមហន្តរាយផ្សេងៗទៀតបាទបើយោងតាមទិន្នន័យដែលបានកត់ត្រាក្នុងប្រព័ន្ធ Camdi ក្នុងទសវត្សរ៍ 1996 2019ទឹកជំនន់ជាគ្រោះមហន្តរាយចម្បងដែលបង្កឲ្យមានការខូចខាតដល់វិស័យជាច្រើនជាពិសេសហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងវិស័យកសិកម្មហើយមានការខូចខាតយ៉ាងធ្ងន់ធ្ងរនៅក្នុងឆ្នាំ 2013 និង 2018 ក្រៅពីគ្រោះទឹកជំនន់ខ្យល់កន្ត្រាក់បានកើតឡើងជារៀងរាល់ឆ្នាំដែលបណ្ដាលឲ្យខូចខាតផ្ទះសម្បែងជាច្រើនខ្នងក្នុងមួយឆ្នាំនិងគ្រោះរន្ទះបាញ់បានកើតឡើងជារៀងរាល់ឆ្នាំដែលបណ្ដាលឲ្យមនុស្សស្លាប់ចាប់ពី 50 ទៅ 100នាក់នៅក្នុងមួយឆ្នាំផងដែរ